បាទជំរាបសួរក៏សួស្តីបងប្អូនទាំងអស់គ្នាទាំងសម្រាប់បងប្អូនដែលកំពុងតែចង់ហាត់ប្រាណឬក៏ចាប់ផ្ដើមហាត់ប្រាណថ្មីថ្មី OK តោះអាចមកវីដេអូនេះបានសម្រាប់សុខភាពយើងទាំងអស់គ្នាបញ្ជាក់តិចខ្ញុំមិនមែនជាអ្នកអាជីពអីទេគ្រាន់តែ OK ស្រឡាញ់សុខភាពអញ្ចឹងណាហាត់ប្រាណដើម្បីសុខភាពទាំងអស់គ្នានេះសម្រាប់ថ្ងៃនេះដែរខ្ញុំលេង OK ដើមទ្រូងហើយយើងនឹងបង្ហាញគេ4ក្បាច់ណា OK 4ឧបករណ៍ផងដែរសម្រាប់លេងយកដើមទ្រូងឲ្យមានរាងមូលស្អាតណាអ្វីដែលសំខាន់នោះគឺសុខភាពយើងតែម្ដងនេះគឺជាក្បាច់ទី1បងប្អូនដែលចាប់ដើមថ្មីថ្មីអាចលើកចន្លោះពីអគីឡូដែលយើងដែលអឺបានថាទៅរួចណាអ្វីដែលខ្ញុំចង់បញ្ជាក់បងប្អូនចាប់ដើមដំបូងដំបូងគឺយើងលេងគីឡូតិចតិចទៅបានហើយស្រាលស្រាលទៅដូចខ្ញុំឥឡូវគេថាយើងខានយូរឥឡូវលេងគីឡូស្រាលស្រាលឥឡូវយើងចូលឧបករណ៍ទី2ហើយសម្រាប់ម្ដងបងប្អូនអាចលើកចន្លោះពី12ដងខ្ញុំគេ10 12ដងតែជាក់ស្ដែងដែលកម្លាំងយើងទៅបានអញ្ចឹងណា OK យើងលេងពីស្រាលទៅធ្ងន់ទៅយើងកុំវប់ឡើងធ្ងន់បើខ្លះវាអត់មានសូវជាគុណភាពហ្មងតែនេះបើជាបទពិសោធន៍អ្វីដែលខ្ញុំធ្លាប់បានណាហ្នឹងហើយ OK សម្រាប់បងប្អូនដែលចាប់ចាប់ផ្ដើមថ្មីថ្មីឬក៏បងប្អូនមានបំណងចង់ទៅហាត់អីចឹងណាបីទីមួយគឺសុខភាពរបស់យើងសំខាន់មែនទែនបងប្អូនអរគ្នាចូលរួមលេងកីឡាអរគ្នាមិនថាតែហាត់ប្រាណលើកដុំដៃអី OK ណាចឹងយើងចូលរួមហាត់ប្រាណទាំងអស់គ្នា OK ឥឡូវខ្ញុំចូលក្បាច់ទី2ហើយអញ្ចឹងខ្ញុំដាក់មួយមួយទៀតវីដេអូអត់សូវវែងទេ OK អញ្ចឹងខ្ញុំអាចលើកចន្លោះពី10ដង10ដងទៅទៅ12ដងឬក៏15ដងអ្វីដែលជាក់ស្ដែងដែលខ្ញុំអាចទៅបាន OK ឥឡូវយើងមិញយើងបានចូលពីឧបករណ៍ហើយឥឡូវយើងចូលឧបករណ៍ទី3ថ្ងៃនេះខ្ញុំចែករំលែក4ឧបករណ៍ OK តោះបងប្អូនអាចទស្សនាបាន OK ខ្ញុំលេងបែបស្រាលស្រាលបងប្អូនអរគ្នាដោយសារតែខ្ញុំខានយូរដែរអញ្ចឹងណាហើយគីឡូចង់ឡើងដែរហើយខ្ញុំដូចបើជាក់ខ្ញុំមានជាអាជីពអីទេគាត់ថានេះយើងចែករំលែកសម្រាប់បងប្អូនថ្មីថ្មីហើយមានបំណងចូលចង់ហាត់មិនដឹងចាប់ដើមពីណាទៅណា OK អ្វីដែលខ្ញុំមានគឺខ្ញុំចង់ recommend ឲ្យបងប្អូន OK លេងពិសេសឆ្លទៅមុនទៅ OK ខ្ញុំថ្ងៃដំបូងរបស់ខ្ញុំ OK ខ្ញុំលេងចាប់ដើមលេងទ្រូង OK ណា OK ខ្ញុំបាន2ថ្ងៃថ្ងៃនេះអធិស្ឋានថ្ងៃទី1ខ្ញុំលេងដៃតែខ្ញុំអត់បានថតវីដេអូទេចាំមើល OK ជុំក្រោយខ្ញុំនឹងថតសម្រាប់វីដេអូនៅលេងដៃឲ្យបងប្អូនណាហ្នឹងហើយឥឡូវនេះយើងចាប់ដើម OK បានឧបករណ៍ទី3ហើយអញ្ចឹងយើងលេងល្មមល្មមទេដោយសារថ្ងៃដំបូងខ្ញុំមានឈឺសាច់ដែរព្រោះយើងខានយូរបងប្អូនដែលធ្លាប់ហាត់ប្រាណគាត់ដឹងហើយអញ្ចឹងខានយូរគឺឈឺសាច់មែនតែនសម្រាប់ហាត់ឥឡូវនេះខ្ញុំចូលឧបករណ៍ចុងក្រោយឧបករណ៍ទី4នេះគឺខ្ញុំលេងកាត់កាត់ទេតែខ្ញុំធ្វើវីដេអូមួយមួយសម្រាប់ឲ្យបងប្អូន OK អឺតែថ្មីថ្មីនិយាយខ្ញុំផ្ដោតលើបងប្អូនដែលថ្មីថ្មីគាត់ចង់ចាប់ផ្ដើមហាត់ណាហ្នឹងហើយ OK គិតគូរពីសុខភាពស្រឡាញ់ការសុខភាពការហាត់ប្រាណអញ្ចឹងឥឡូវខ្ញុំឧបករណ៍ទី4នេះបន្ទាប់ពីឧបករណ៍នេះហើយគឺខ្ញុំនឹងបញ្ចប់នៃការហាត់ដែរសម្រាប់យើងលេងយកដើមទ្រូងបងប្អូនណាដើមទ្រូងខាងមុខ OK ធ្វើឲ្យដើមទ្រូងយើង OK ប៉ោងមូលស្អាតតែមានប៉ោងមូលស្អាតហ្នឹងហាត់តែមួយថ្ងៃណាចង់បញ្ជាក់បងប្អូនតិចអីតើហាត់តែមួយថ្ងៃចង់បានដើមទ្រូងមូលស្អាតអានេះសារតែខ្ញុំមានសាច់អីតិចតួចតិចតួចសារខ្ញុំអត់ធ្លាប់ហាត់ពីមុនមកដែរមានខ្ញុំអត់សោះទេអញ្ចឹងបងប្អូន OK កុំភ្លេចចាប់ដើមសាជាថ្មីទាំងអស់គ្នាណា។